Oprah Winfrey គឺជាស្ត្រីដែលមានបំផុតមួយដែលមានសញ្ជាតិអាមេរិកដើមកំណើតអាហ្វ្រិកដែលមានទ្រព្យសម្បត្តិសុទ្ធច្រើនជាង $30,000អាមេរិកលោកស្រីក៏ត្រូវបានគេចាត់ទុកថាជាបុគ្គលដែលមានឥទ្ធិពលម្នាក់ផងដែរនៅក្នុងសតវត្សទី21នេះលោកស្រីទទួលបានអភិលិបិល្បាញខ្លាំងតាមរយៈការបង្កើតកម្មវិធីទូរទស្សន៍ជាច្រើននិងបង្កើតកម្មវិធីមួយដែលមានឈ្មោះថា The Oprah Winfrey Show ដែលបានចាប់ផ្ដើមដំណើរការតាំងពីឆ្នាំ1986រហូតមកដល់ពេលបច្ចុប្បន្ននេះមិនតែប៉ុណ្ណោះលោកស្រីក៏បានបង្កើតនូវបណ្ដាញទូរទស្សន៍ដោយខ្លួនឯងមួយដែលត្រូវបានគេស្គាល់ថា The Oprah Winfrey Network បានក្រឡេកមើលខ្សែជីវិតរបស់លោកស្រីតាំងពីកុមារភាពមកគឺបានឆ្លងកាត់នូវទុក្ខលំបាកជាច្រើនដែលមនុស្សធម្មតាស្ទើរតែមិនអាចទ្រាំទ្របានលោកស្រី Oprah Skill Winfrey កើតនៅថ្ងៃទី29ខែមករាឆ្នាំ1954នៅក្នុងកសិដ្ឋានដែលដាច់ស្រយាលមួយស្ថិតក្នុងតំបន់ Costco នៃទីក្រុង Mississippi ដែលមានឪពុកឈ្មោះ Vernon Winfrey ដែលកាលនោះមានវ័យត្រឹមតែ20ឆ្នាំនិងម្ដាយឈ្មោះ Vernita Lee ដែលមានវ័យត្រឹមតែ18ឆ្នាំតែប៉ុណ្ណោះប៉ុន្តែគូស្នេហ៍វ័យក្មេងដែលមិនទាន់រៀបការទាំងពីរនេះបានសម្រេចចិត្តបែកផ្លូវគ្នាបន្ទាប់ពីបង្កើត Winfrey មិនទាន់បានប្រមាណផងដោយទុកឲ្យនាងរស់នៅដូចគ្មានឪពុកម្ដាយWinfrey បានក្លាយជាក្មេងដែលមានការថ្នាក់ថ្នមពីឪពុកម្ដាយតាំងតែពីកំណើតនិងបានរស់នៅក្រោមការមើលថែរបស់ជីដូននៅក្នុងកសិដ្ឋានចម្រើនវ័យបានបន្តិច Winfrey បានក្លាយជាក្មេងដែលគួរឲ្យស្រឡាញ់និងជាក្មេងដែលចូលចិត្តសម្ដែងគឺសម្ដែងនៅមុខទស្សនិកជនដែលធ្វើការនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វនោះក្រោមការបង្ហាត់បង្ហាញពីជីដូនកុមារីរូបនេះបានរៀនអាននិងសរសេរនៅអាយុជាង2ឆ្នាំបន្ទាប់ពីបានសរសេរសម្បត្តិមួយច្បាប់ផ្ញើជូនគ្រូរបស់នាងនៅក្នុងដំបូងនៃការចូលសាលារៀនដែលថានាងបានចូលរៀននៅថ្នាក់ទី1ដែលតាមរយៈសម្បត្តិនេះនាងក៏ត្រូវបានគេអនុញ្ញាតឲ្យផ្លាស់ថ្នាក់ពោលគឺចូលរៀននៅថ្នាក់ទី3នៅពេលដែល Winfrey មានអាយុ6ឆ្នាំនាងបានទៅរស់នៅជាមួយម្ដាយរបស់នាងនិងប្អូនប្រុស2នាក់ទៀតដែលមានឪពុកទីទៃពីគ្នាដែលស្ថិតក្នុងតំបន់ Milwaukee Ginto ដែលជាតំបន់ដែលក្រីក្រនឹងមិនមានសុវត្ថិភាពនោះទេសម្រាប់ Winfrey រំលងបានមួយឆ្នាំនាងត្រូវបានបញ្ជូនឲ្យទៅរស់នៅជាមួយឪពុកនៅក្នុងតំបន់ Nashville នៃទីក្រុង Tennessee នៅពេលនោះនាងមានអារម្មណ៍ថាហាក់មានក្តីសោកនិងមានអារម្មណ៍កក់ក្តៅគឺខុសពីពេលដែលនាងបានរស់នៅជាមួយម្ដាយនាងចាប់ផ្ដើមហ៊ាននិយាយនៅតាមកម្មវិធីសង្គមនានានិងនៅតាមពិធីសាសនាផ្សេងៗផងដែរដែលក្នុងមួយកម្មវិធីនាងអាចទទួលបានប្រាក់$500ដុល្លារអាមេរិកសម្រាប់ការនិយាយបកស្រាយពីព្រះគម្ពីរនៅពេលនោះហើយដែលនាងគិតថានាងចង់ក្លាយជាអ្នកនិយាយសាធារណៈក្រោយមកភាពអាប់អួរនៃជីវិតបានគ្របដណ្ដប់ Winfrey មួយរំពេញពោលគឺនៅក្រោយពេលដែលនាងបានបញ្ចប់ថ្នាក់ទី3និងពេលដែលម្ដាយនាងបានបង្កើតកូនប្រុសឲ្យពុកទីតីម្នាក់ទៀតដែលតម្រូវឲ្យនាងត្រូវទៅជួយមើលថែប្អូនក្រោយពីបានចាក់ចេញពីផ្ទះរបស់ឪពុកដែលនៅក្នុងទីក្រុងដ៏ឆាតឆាយទៅរស់នៅក្នុងសង្កាត់ដែលក្រីក្រតោកយ៉ា Winman ជារឿងដែលងាយស្រួលទេសម្រាប់កុមារី Winfrey រស់នៅមិនទាន់បានប៉ុន្មានផងរឿងអាក្រក់អាក្រក់ក៏កើតមានឡើងចំពោះនាងនៅអាយុ9ឆ្នាំនាងត្រូវបានរំលោភបំពានរាងកាយដោយបងប្អូនជីដូនមួយរបស់នាងដែលមានវ័យត្រឹមតែ19ឆ្នាំហើយហាមមិនឲ្យនាងនិយាយប្រាប់នរណាទាំងអស់សេចក្តីឈឺចាប់នេះមិនបានបិទបញ្ចប់ត្រឹមនេះនោះទេនៅប្រហែលឆ្នាំក្រោយមកពូគឺនៅអាយុប្រហែលជា14ឆ្នាំនាងត្រូវបានរំលោភបំពានម្ដងទៀតដែលលើកនេះក៏មិនមែនជាអ្នកឆ្ងាយនោះទេតែជាឪពុកមីរបស់នាងនិងមិត្តភ័ក្តិរបស់ក្រុមគ្រួសារខាងម្ដាយនាងរឿងរ៉ាវដែលកើតឡើងចំពោះនាងនៅពេលនោះវាបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើដំណើរជីវិតផ្លូវចិត្តរួមទាំងសកម្មភាពប្រចាំថ្ងៃរបស់នាងនាងចាប់ផ្ដើមមិនចង់ទៅសាលានិងរត់តែមិនចង់ជួបនរណាទាំងអស់ជាពិសេសនោះគឺមនុស្សប្រុសក្រោយមកនាងបានទៅរស់នៅជាមួយឪពុកវិញដែលទីនោះហើយដែលនាងចាប់ផ្ដើមមានក្តីសង្ឃឹមឡើងវិញប៉ុន្តែនៅពេលនោះហើយដែលនាងចាប់ផ្ដើមដឹងខ្លួនថានាងកំពុងតែមានផ្ទៃពោះ Winfrey មិនបានប្រាប់ឪពុកម្ដាយអំពីរឿងនេះនោះទេរហូតដល់នាងបានពពោះរហូតដល់ទៅ7ខែទើបនាងបាននិយាយប្រាប់ឪពុកនៅប្រហែលខែក្រោយមកនាងបានសម្រាលកូនប្រុសម្នាក់ប៉ុន្តែបានបាត់បង់ជីវិតនៅពីសប្ដាហ៍បន្ទាប់ដែលរឿងនេះរឹតតែធ្វើឲ្យ Winfrey ស្ទើរតែមិនអាចរស់នៅបានទៅហើយចូលដល់វ័យ16ឆ្នាំជីវិតរបស់ Winfrey ហាក់មានរស្មីឡើងវិញបន្ទាប់ពីបានអានសៀវភៅមួយរបស់លោកស្រី Maya Angelou ដែលជាអ្នកនិពន្ធដ៏ល្បីល្បាញនិងមានឥទ្ធិពលបំផុតនៅពេលនោះហើយសៀវភៅនោះមានចំណងជើងថា I Know Why the Kids Bird Sing ឬខ្ញុំដឹងហេតុអ្វីបានជាបាក់សីជាប់ទ្រូងយំចាប់តាំងពីពេលនោះមក Winfrey បានផ្ដោតយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍខ្លួននិងធ្វើការចែករំលែកបទពិសោធន៍ជីវិតជាសាធារណៈនិងចាប់ផ្ដើមប្រឡូកក្នុងវិស័យធុរកិច្ចនៅក្នុងឆ្នាំ1970លោកស្រី Winfrey បានឈ្នះពានរង្វាន់ការប្រកួតប្រជែងនិយាយជាសាធារណៈហើយទទួលបានអាហារូបករណ៍ទៅរៀននៅមហាវិទ្យាល័យថែមទៀតផង